ហើយនឹងបរោះ17អ្នកផ្សេងទៀតដែលធ្វើការនៅលើទូកនេសាទនឹងត្រូវបានជួយសង្គ្រោះហើយហើយខាងអគ្គកងសួររបស់កម្ពុជាកំពុងតែជួយសង្គ្រោះជាបន្តបន្ទាប់យើងឃើញថាស្ត្រីម្នាក់ដែលគេលមួងយកទៅរៀបការនៅប្រទេសចិននឹងហើយបរោះមួយក្រុមដែលគេបង្ខំធ្វើការនៅលើទូកនេសាទចំនួន17អ្នកផ្សេងទៀតត្រូវបានជួយសង្គ្រោះហើយនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអៃដាមគួយគួងក៏បានប្រកាសឲ្យដឹងថាការវិលត្រឡប់របស់អ្នកស្រីឆេងឡាវីនិងបរោះអ្នកសារ17អ្នកផ្សេងទៀតត្រូវបានគេឆោបបោកក្នុងករណីដលែកផ្សេងពីគ្នាបាទនេះគឺករណីដែលយើងឃើញថាមានការជួយសង្គ្រោះរហូតដល់17អ្នកឯណោះគឺស្ត្រីដែលចាញ់បោកគេដោយសារតែរៀបការជាមួយនឹងជនជាតិចិនឥឡូវបានជួយសង្គ្រោះហើយហើយមួយទៀតគឺដកបរោះ17អ្នកផ្សេងទៀតដែលចាញ់បោកគេធ្វើការនៅលើទូកនេសាទហើយខ្ញុំក៏ស្លាប់ជួបជាមួយនឹងអ្នកធ្វើការនៅលើទូកនេសាទផងដែរគឺគាត់មានការលំបាកច្រើនណាស់ជាងការទៅធ្វើការបានសម្រាប់តែ2ម៉ោងទេកញ្ញាលៀបសម្រាប់2ម៉ោងទេហើយផុតពីនឹងធ្វើការរហូតហើយដោយសារតែតកែសន្យាថាខែនឹងមានការឡើងប្រាក់ខែអញ្ចឹងណាចាតឡើងឲ្យរហូតតឡើងរហូតប៉ុន្តែនៅពេលដែលទីមចប់ទៅពួកគាត់ត្រឡប់មកវិញសូម្បីតែប្លាក់មួយរៀលក៏មិនសល់ដែរបាទដូច្នេះហើយជីវរដ្ឋគួរតែមានការស្វែងយល់ឲ្យបានស៊ីជម្រៅមុននឹងធ្វើចំណាក់ស្រុកហើយធ្វើចំណាក់ស្រុកត្រូវតែមានច្បាប់លិខិតត្រឹមត្រូវមុននឹងធ្វើចំណាក់ស្រុកណាហើយត្រូវស្គាល់ភូមិសាស្ត្រឲ្យបានល្អប្រសើរព្រោះថាជួនកាលយើងចេះតែជឿគេថាតំបន់នេះតំបន់នេះចេះចុះចេះចុះ